រដ្ឋទេសនិកជនជាទីមេត្រីនៅក្នុងកិច្ចប្រជុំទ្វេភាគីរវាងកម្ពុជាឡាវនៅរុស្ស៊ីថ្ងៃទី6ខែធ្នូឆ្នាំ2018កម្ពុជាឡាវបានដាក់ចេញនៅទិសដៅរួមគ្នាចំនួន7ចំណុចសម្រាប់កិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2019ដែលកិច្ចប្រជុំទ្វេភាគីនេះគឺឈរលើស្មារតីសាមគ្គីភាពមិត្តភាពសហប្រតិបត្តិការនិងការយោគយល់គ្នាដែលឆ្លុះបញ្ចាំងឲ្យឃើញពីកិច្ចខិតខំប្រឹងប្រែងនិងការបដិញ្ញាចិត្តរបស់ស្ថាប័នត្រួតពិនិត្យគ្រឿងញៀននៃប្រទេសទាំងពីរគណៈប្រតិភូអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនកម្ពុជាដឹកនាំដោយនាយឧត្តមសេនីយ៍ជួនសុវណ្ណអនុប្រធានអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននៅរុស្ស៊ីថ្ងៃទី6ខែធ្នូឆ្នាំ2018បានប្រជុំទ្វេភាគីជាមួយប្រធានគណៈប្រតិភូឡាវដឹកនាំដោយឧត្តមសេនីយ៍តូសុំវណ្ណផាម៉ាសិតអនុប្រធានរដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈនិងស្នងការត្រួតពិនិត្យគ្រឿងញៀននិងគ្រប់គ្រងគ្រឿងញៀននៅទីក្រុងវៀងចាន់ប្រទេសឡាវកិច្ចប្រជុំទ្វេភាគីនេះឆ្លលើស្មារតីសាមគ្គីមិត្តភាពសហប្រតិបត្តិការនិងការយោគយល់គ្នាដែលឆ្លុះបញ្ចាំងឲ្យឃើញពីកិច្ចខិតខំប្រឹងប្រែងនិងការបដិញ្ញាចិត្តរបស់ស្ថាប័នត្រួតពិនិត្យគ្រឿងញៀននៃប្រទេសទាំងពីរជាមួយនឹងទស្សនៈនៃការពង្រឹងសកម្មភាពសហប្រតិបត្តិការបន្ថែមទៀតស្របទៅតាមខ្លឹមសារនៃកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខានៅឆ្នាំ1999និងផែនការសកម្មភាពនៃកិច្ចសហប្រតិបត្តិការដែលបានចុះហត្ថលេខានៅឆ្នាំ2000ប្រឈមមុខទៅនឹងសភាពការថ្មីថ្មីនិងភាពស្មុគស្មាញនៃគ្រឿងញៀនការផលិតការដាំដុះការចរាចរណ៍និងការប្រើបំពេញគ្រឿងញៀនទាំងនៅក្នុងតំបន់និងក្នុងប្រទេសយើងទាំងពីរពិសេសដើម្បីចូលរួមជាមួយបណ្ដាប្រទេសអាស៊ានក្នុងការកសាងបាននូវសន្តិសុខសហគមន៍ប្រឆាំងនឹងគ្រឿងញៀនខុសច្បាប់ពីឆ្នាំ2016ដល់ឆ្នាំ2025កម្ពុជាឡាវបានដាក់ចេញនូវទិសដៅសម្រាប់កិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនឆ្នាំ2019ទី1ពង្រឹងកិច្ចសហប្រតិបត្តិការផ្លាស់ប្តូរព័ត៌មានឯកភាពគ្នាឲ្យមានការលើកកម្ពស់កិច្ចសហប្រតិបត្តិការចែករំលែកព័ត៌មានឲ្យគ្នាទៅវិញទៅមករវាងអាជ្ញាធរនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនៃប្រទេសទាំងពីរពាក់ព័ន្ធនឹងករណីផលិតដាំដុះចរាចរណ៍និងការប្រើបំពេញនៃគ្រឿងញៀនទី2ពង្រឹងការអនុវត្តច្បាប់តាមព្រំដែនដោយផ្អែកទៅលើច្បាប់បញ្ញត្តិនៃច្បាប់គ្រឿងញៀនគ្រប់គ្រងដល់ការស៊ើបអង្កេតករណីពាក់ព័ន្ធនឹងគ្រឿងញៀនធានាបានដល់ការពង្រឹងកិច្ចសហប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដែលរៀបចំកិច្ចប្រជុំឲ្យបានទៀងទាត់ថ្នាក់ស្រុកនិងថ្នាក់ខេត្តតាមការប្តូរវេនទី3ការពង្រឹងសមត្ថភាពមន្ត្រីការិយាល័យទំនាក់ទំនងព្រំដែន BLO នៅតាមខេត្តជាប់ព្រំដែនដើម្បីបង្កើនកិច្ចសហប្រតិបត្តិការគ្នាធ្វើការចែករំលែកបទពិសោធន៍ក៏ដូចជាការស្វែងរកការគ្រប់គ្រងជាសម្ភារៈនិងការបណ្ដុះបណ្ដាលពីដៃគូអភិវឌ្ឍន៍នានាទី4បង្កើនភូមិឃុំនិងសាលារៀនគ្មានគ្រឿងញៀននៅតាមព្រំដែនគ្រប់គ្រងកំណត់ប្រដូចផ្ដាំក្នុងការបង្កើតភូមិឃុំនិងសាលារៀនគ្មានគ្រឿងញៀននៅតាមតំបន់ព្រំដែននៃប្រទេសទាំងពីរក្នុងនោះត្រូវធ្វើការណែនាំដល់អាជ្ញាធរខេត្តជាប់ព្រំដែនឲ្យយកចិត្តទុកដាក់អនុវត្តតាមគំនិតផ្ដួចផ្ដើមនេះឲ្យមានប្រសិទ្ធភាពខ្ពស់និងដោយបំផុសឲ្យមានការចូលរួមពីប្រជាពលរដ្ឋនៅមូលដ្ឋានទី5ការផ្លាស់ប្ដូរគណៈប្រតិភូប្រចាំឆ្នាំ2019ដើម្បីធ្វើការផ្លាស់ប្ដូរបទពិសោធន៍លើការងារត្រួតពិនិត្យគ្រឿងញៀនទី6ពង្រឹងការយល់ដឹងពីគ្រឿងញៀនដែលលើកកម្ពស់ជីវភាពប្រជាពលរដ្ឋរបស់ប្រទេសទាំងពីរដែលរស់នៅតាមបណ្ដោយព្រំដែននិងផ្សព្វផ្សាយបង្កើនការយល់ដឹងដល់ប្រជាពលរដ្ឋពីច្បាប់ស្ដីពីការត្រួតពិនិត្យគ្រឿងញៀននិងពីគ្រោះថ្នាក់ដែលបង្កដោយគ្រឿងញៀនទី7ឯកភាពគាំទ្រគម្រោងសុវត្ថិភាពទន្លេមេគង្គដើម្បីទប់ស្កាត់ការចរាចរគ្រឿងញៀននិងសារធាតុគីមីផ្សំចូលក្នុងតំបន់ផលិត